បាទសូមគោរពនឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជីទីមេត្រីនៅក្នុងវេលាខណៈនេះដែរឈ្មោះលោកចនអត្តបទព្រមមានថ្មីមេទៀតហើយដែលមានចំណងជើងថាហិនចានីរតកាន់តែលេចធ្លោខ្លាំងពេលតបតែងខ្លួនបែបនេះធ្វើឲ្យមហាជនភ្លឹកតែម្ដង ជាការពិតណាស់ដែលអ្នកនៅក្នុងសង្គមសិល្បៈក៏ដូចជាទស្សនិកជនជាច្រើនតែងនាំគ្នាលើកសរសើរចំពោះពិធីការនីរូបស្រកហិនចានីរតដោយនាងមិនត្រឹមតែមានទេពកោសលផ្នែកសិល្បៈយ៉ាងប៉ិនប្រសប់ទេតែតារាសៃរូបនេះថែមទាំងមានសម្រស់នៅក្មេងស្អាតមិនព្រមចេះចំណែកដងខ្លួនវិញក៏ស្រលូនសាច់ឈាមសខ្ចីភ្លឺម៉ត់រលោងធ្វើឲ្យសុភាពបុរសទាំងឡាយចង់បានធ្វើជាគូអនាគតប្រុងប្រៀត ជាស្ដែងផងដែរបើកើតចាប់តាំងពីការប្រឡូកក្នុងសិល្បៈក្រោយជាប់ចំណាត់ថ្នាក់លេខ1ក្នុងកម្មវិធី Press Girl and Boy ឆ្នាំ2007មកបានមហាជនអ្នកគ្រប់គ្រងតែងតែសង្កេតឃើញថាហិនចានីរតនិយមចូលចិត្តតបតែងខ្លួននៅឈុតសម្លៀកបំពាក់មិនសូវជាសិចស៊ីប៉ុន្មានឡើយប៉ុន្តែមួយរយៈចុងក្រោយនេះពលគឺចាប់ពីដើមឆ្នាំ2021នេះតារាស្រីបាទពេញនិយមរូបនេះហាក់ កាន់តែបង្ហាញភាពសិចស៊ីជារឿយៗតួយ៉ាងនៅថ្ងៃទី1ខែឧសភាឆ្នាំ2021នេះកញ្ញាហិនចានីរតបានបង្ហោះរូបភាពប៉ុន្មានសន្លឹកក្នុងឈុតដកសំទោសនៅក្នុងឈុតប្រពៃណីបញ្ចេញល្វែងស្មានិងក្បាលពោះរៀបស្មារបស់នាងធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មិនថាបាទស្រីឬក៏ប្រុសនោះទេមានការចាប់អារម្មណ៍និងលងចិត្តសរសើរកញ្ញាយ៉ាងច្រើនផងដែរ ពីសម្រាប់ដោះស្រស់សភាសាច់សក់ជ័យរបស់នាងបានចឹងសម្រាប់អត្ថបទប្រមានតេតតងទៅនឹងអត្ថបទខាងលើនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា